នៅជាប់ជាមួយនឹងសាខាក្រុមហ៊ុន ISI ស្ទៀងខេត្តកំពង់ចាមនៅបាទស្រុកកំពង់សៀមឥឡូវនេះស្វាគមន៍បាទទស្សនានៃការប្រកួតគូពិសេសគូឯកបាទរងបាទគូមិត្តភាពទី1បាទមិនតដល់គូឯកទេបាទនេះគឺជាគូឯកនៅក្នុងចំណោម2គូអាចនិយាយបានថាអញ្ចឹងបាទឥឡូវនេះបាទឡុងសំណាងឬក៏សែមណាងកីឡាករកម្ពុជាបង្គោលក្រហមបាទការគូកងអ្នកទាំងពីរនេះគឺខ្វៀងគ្នារហូតមកហើយបាទទើបចាប់បាយនេះបានទេដោយសារយើងយល់ឃើញថាពុនលួងគឺជាកីឡាករដែលប្រកួតទៅតាមការក្បាច់ក្បួនរបស់គាត់មិនកញ្ជ្រោលមិនខឹងមិនសបាបាទគាត់ប្រកួត5ទឹកពេញ5ទឹកអញ្ចឹងទៅធ្វើឲ្យកីឡាករកម្ពុជាយើងមួយចំនួនដែលបាត់បង់ឱកាសឈ្នះគាត់គឺដោយសារបាទស្ទើរកម្លាំងនៅចុងទឹកបាទហើយថ្ងៃនេះឃើញថាឡុងសំណាងគឺជាកីឡាករមួយរូបដែលកំពុងតែឡើងជើងផងហើយគាត់ជំនាញខាង5ទឹកដែរហើយការចាត់របស់ឡុងសំណាងគឺធ្វើបានល្អទៅទៀតអញ្ចឹងថ្ងៃនេះជក់ចិត្តលើសពីជក់ចិត្តសូមតាមដានទាំងអស់គ្នាជាស្ទងបច្ចេកទេសរៀងខ្លួនបាទលោកអង្គមកខេមជាកញ្ញាកណ្ដាលបញ្ជាការប្រកួតគណៈកម្មការឲ្យបន្ទុក5រូបនៅខាងក្រោមមានជាសុភ័ក្រជារិទ្ធម៉ាត់រនមនសខុននិងសិនប៊ុនធឿនបាទថ្ងៃនេះសង្វៀនយើងគឺថាផ្លែកពីធម្មតាបាទផ្លែកពីធម្មតាលេខទៅណាវាកាមេរ៉ាទៅណាគឺពេញទៅដោយមហាជននិងទស្សនិកជនដែលចាប់អារម្មណ៍ផ្ដោតមកការប្រកួត2គូថ្ងៃនេះគឺឡុងសំណាងនិងវ៉នវីបាឡើងសង្វៀនតែមួយបាទប៉ុនលួងក៏មិនកញ្ជ្រោលឡុងសំណាងក៏មិនកញ្ជ្រោលជ្រើងដៃគ្នាបាទសៀបសុំគ្នាទៅវិញទៅមកមិនធ្លាប់ប៉ះគ្នាខាវឆ្វេងចោកពោះទឹកមួយដៃរបស់ឡុងសំណាងតែប៉ុនលួងថយផុតសៀបស្ទងមកទឹកពេញតែម្ដងបាទមិនមានអីកើតឡើងទេទឹកនេះបាទទឹកទី1រាវរក្បាច់រៀងខ្លួនរាវរចំណុចរៀងខ្លួនបាទទេទៅជារឿយពីលើដល់ក្រោមពីស្ដាំទៅឆ្វេងបាទទស្សនិកជនក៏កំពុងតែប្រយុទ្ធឲ្យកីឡាករទាំងពីរដាក់គ្នាមកប្រាវទៅទឹកមួយហ្នឹងបាទសម្លេងហូបបញ្ជ្រាវឲ្យអ្នកទាំងពីរបាទធ្វើយ៉ាងណាឲ្យបានមកប្រាវបាទប៉ុនលួងក៏រឹងឡុងសំណាងក៏រឹងអ្នកទាំងពីរក៏មានកេរ្តិ៍ឈ្មោះដូចគ្នាអញ្ចឹងមិនប្រទេសប្រាទេឲ្យចប់ទឹកទី1យើងសម្រាប់បន្តិចសិនទស្សនិកជនដូចគ្នាដែរម៉ៃសុតឈ្នះពិន្ទុសោតពុនធីបាទក៏ជាប្រកួតចុងក្រោយរបស់គាត់ដែរគាត់ត្រូវផ្អាកមួយឆ្នាំបាទដើម្បីគាត់មានជាប់កងត្រាប្រកួតនៅប្រទេសថៃគឺវាយយកឡានតែម្ដងបាទអញ្ចឹងអត់បានមានវត្តមានទេក្នុងពីកីឡាករពីររូបនេះក្នុងរយៈពេលមួយឆ្នាំយ៉ាងតិចបាទតែយ៉ាងណាថ្ងៃនេះដោះស្រាយគ្នាចប់សិនបាទឡុងសំណាងថាឯងមុននឹងទៅណាមកដោះស្រាយគ្នាថ្ងៃហ្នឹងឲ្យបានសិនព្រោះមហាជននៅក្នុងប្រទេសខ្ញុំនេះកំពុងតែគ្រឹះបាទគ្រឹះឯងសម្បើមណាស់សិស្សច្បងឯងខ្ញុំ2នាក់ហើយដែលឯងធ្វើស៊ីគាត់បានឥឡូវនេះមកខ្ញុំម្ដងមើលបាទបើឯងធ្វើស៊ីខ្ញុំបានមួយទៀតបាទខ្ញុំយល់ថាឯងនឹងមនុស្សក្រន់បើមែនតើមិញឡុងសំណាងស្លៀតងោកបេះកែងស្ដាំមួយហើយតែអត់ទាន់ចំគោលដៅល្អទេគាត់កាត់ពីប៉ុនលួងពេលេបុរីរ៉ាំទេធាក់ទល់ចន្ទល់ជើងក្រោមមិនទាន់ហ៊ានអូយ1-2របស់ប៉ុនលួងកែងឆ្វេងស្ដាំរបស់ប៉ុនលួងឡុងសំណាងយ៉ាងណានេះយកសំណាងយកដៃជ្រើកដៃប៉ុនលួងថយតាមវិជ្ជាកររបស់ប៉ុនលួងបាទបានធ្លាប់ជួបប៉ុនលួង2-3លើកហើយបាទប៉ុនលួងតែនិយាយប្រាប់ខ្ញុំថាគាត់ប្រកួតតែតាមដំណើររបស់គាត់ទេអូយគាត់ចន្ទុលជើងក្រោមរបស់ប៉ុនលួងល្អមែនតើធ្វើឲ្យឡុងសំណាងដាច់ចន្ទុលដួលកប់កគូទៅក្រោមសងទៅវិញមួយជើងទាត់កាត់ជើងក្រោមឲ្យឡុងសំណាងដួលមួយសាទៀតអូហូយ
ពីរដងហើយដួលពីរដងហើយការទាត់ជើងក្រោមពីប៉ុនលួងទៅលើឡុងសំណាងធាក់ចេញមួយទៀតប៉ុនលួងទីផ្សារប៉ុនលួងឥឡូវនេះឃើញថាគួរចាប់អារម្មណ៍មែនទែនទាំងក្នុងស្រុកនិងក្រៅស្រុកជ្រើកដៃប៉ុនលួងព្យាយាមកិច្ចពីកៃរបស់ឡុងសំណាងបាទពួកអត់ឲ្យឡុងសំណាងចូលគៀកទេបាទព្យាយាមទាត់ប្រយោលឲ្យធាក់ចោលមិនព្យាយាមអតាគៀកជាមួយឡុងសំណាងទេព្រោះគាត់ធ្លាប់និយាយប្រាប់ខ្ញុំថាគាត់មិនបដូរគាត់វាយតាមដំណើរបាទតាមក្បាច់របស់គាត់ដែលមានព្រោះគាត់ជឿជាក់លើកម្លាំងគាត់5ទឹកគាត់ធ្វើបានល្អមែនទែន1 2 3របស់ប៉ុនលួងចូលមកដៃអត់ខុសពីដៃណាបេះមកកាយស្ដាំអីយោយប៉ុនលួងមានកីឡាករមួយរូបដែលវាយឲ្យប៉ុនលួងបែកតាំងពីទឹកមួយគឺផលសុភ័ណ្ឌតែចង់បញ្ចប់ព្រឹក3ទឹកផលសុភ័ណ្ឌចាញ់បន្ទុកប៉ុនលួងបាទកែងរបស់ឡុងសំណាងស្រួចមែនទែនបាទ2ដងហើយតែប្រើទៅលើប៉ុនលួងហើយក៏មិនទាន់បានជោគជ័យចាប់ជើងបានតាមកាយស្ដាំរបស់ឡុងសំណាងគាត់ជើងក្រោមរបស់ប៉ុនលួងចាប់ជើងប៉ុនលួងបានຕົកតែបិទប្រាស់ជាប់ល្អមែនទែនបាទប៉ុនលួងមិនកជ្រោលមិនចាប់ទឹកទី2បានរកជាតិអង្គុលនៅប្រយុទ្ធដើម្បីដៃ ISI ខាងទឹកទី3 round 3ទឹកទី3មកលែងមានស្ទាបស្ទង់ហើយបាទឡុងសំណាងត្រូវថាធ្វើអ្វីមួយយ៉ាងហើយបើប្រកួតតាមទម្រង់ចាស់សោះច្បងតែ3ហ្នឹងគឺថាឡុងសំណាងមិនមានឱកាសអូយធ្វើឲ្យប៉ុនលួងដួលបានក៏ប៉ុនលួងស្វាគមន៍ហើយក៏សូមទទួលស្គាល់ថាល្អមែនហើយជះដៃជូនឡុងសំណាងថែមទៀតផងគាត់ឆ្វេងកាត់មិនឲ្យឡុងសំណាងចូលគៀកធាក់មួយទៀត1 2 3 4របស់ប៉ុនលួងហើយទៅវិញមិនចូលគោលដៅប៉ុនលួងគាត់និយាយខ្មែរច្បាស់ណាស់បាទនិយាយខ្មែរច្បាស់ម៉ែបរិរ័មតែប៉ុនលួងបកទៅវិញ1 2បាត់ប្រាស់ជាប់ដូចគ្នាគាត់ឆ្វេងខុសរៀងខ្លួនបាទខាងនេះបើសិនទីហោណាបើសិនជាឡុងសំណាងគាត់អាចយកឈ្នះប៉ុនលួងបានណាគឺជាប្រវត្តិសាស្ត្រមួយរបស់ឡុងសំណាងហើយក៏និយាយបានថាក៏សងសឹកជូនសោះច្បងបានតែ3នាក់ហើយក៏បាទគេឈ្មោះឡុងសំណាងក៏កាន់តែឡើងតែຕົកឡើងនេះអូយគាត់ចំហរបស់ឡុងសំណាងគាត់គ្រោះថ្នាក់ប៉ុនលួងក៏សោយមកជង្គង់មកដល់ហើយអាញាកណ្ដាលលោកហៅមកកេមចូលទៅបិទជាប់មួយទៀតបាទ1 2 3របស់ប៉ុនលួងផ្ទៃមុខឡុងសំណាងកាយបុករបស់ឡុងសំណាង1 2 3ល្អមែនទេបាទមាន1 2ហើយសោយរបស់ប៉ុនលួងឲ្យសោយមានកាត់នឹងការវាយចូលដល់ចូលរបស់ឡុងសំណាងបាទគាត់ល្អមែនទេប៉ុនលួងជង្គង់ឡុងសំណាងជង្គង់ប៉ុនលួងជង្គង់ឡុងសំណាងតែបានគៀកចឹងឲ្យបានជួបញឹកញាប់តិចបាទឡុងសំណាងមានឱកាសហើយបាទតែកុំឲ្យតែបានប្រើនោះនេះលេងជង្គង់គឺឡុងសំណាងមានឱកាសស៊ូជាមួយប៉ុនលួងបានការកាយរបស់ប៉ុនលួងមិនចូលដល់អូយស្រាវជាមួយឡុងសំណាងមែនទេធាក់មកជើងពីប៉ុនលួងទៀតចូលកណ្ដាលដាំទ្រូងឡុងសំណាងទៀតថ្ងៃនេះធ្វើការធ្ងន់បាទដាប់ដៃរបស់ប៉ុនលួងពិតជាគ្រោះថ្នាក់បាទគាត់មានសោយគាត់មានឆ្វេងស្ដាំហើយសោយពីក្រោមឡើងលើបើយើងដើរចូលងោកផ្លិចគិតគឺត្រូវចូលបាទត្រូវចូលរបស់គាត់ហើយពិបាកមែនទេប៉ុនលួងរឹងទាំងព្រមអាកដាបំបាយភាសាទៀតយ៉ាចេញរបស់ប៉ុនលួង1 2 3បាទពួរឡើងលើអូយឡុងសំណាងចូលគៀកប៉ុនលួងមិនបានបាទគាត់មកជើងទៀតរបស់ប៉ុនលួង1 2 3ជង្គង់ឡុងសំណាងបោកប៉ុនលួងអត់ដួលបាក់កាយពីប៉ុនលួងទៀតអូយឡុងសំណាងចាប់ទឹកទី3អូយសម្រាប់ប្រទេសសិនទស្សនិកជនអូយចាក់ទៅចាក់មកមិនធម្មតាទេបាទរូបភាពយឺតនៅលើ LED រឹងមែនតើទាំងខ្មែរទាំងថៃអញ្ចឹងយើងនៅសល់2ទឹកទៀតឥឡូវនេះក្រុមហ៊ុន ISI Steel ឧបត្ថម្ភដល់អ្នកទាំងពីរក្នុងម្នាក់ 10,000 រៀលម្នាក់ 10,000 រៀលហើយពីក្រុមហ៊ុន ISI Steel បាទរូបភាពយឺតបញ្ជាក់ពីការ
ដូរសម្រុកគ្នារៀងខ្លួនទាំងវនលួងនិងឡុងសំណាងបាទមកដល់3ទឹកនេះឃើញថាឡុងសំណាងក៏បាក់ចូលគៀកវនលួងមែនក៏បាក់មែនហើយចង្វាក់ដែលចូលគឺផ្សងបដូរពីការកើមអញ្ចឹងនេះគឺជាផលវិបាករបស់ឡុងសំណាងបាទឡុងសំណាងនឹងព្យាយាមបន្តទៀតបាទគ្រប់គ្រងទាំងអស់គ្នាបាទយ៉ាងណាក៏ខ្ញុំយកចិត្តគ្រប់គ្រងកីឡាករឡុងសំណាងបាទព្រោះរយៈក្រោយនេះក៏កំពុងតែមានអ៊ុនអ៊ីណាបាទប្រកួតមិនសូវជាបរាជ័យប្រហែលទេហើយក៏ប្រឹងប្រែងណាស់បាទសារទឹកចិត្តឡុងសំណាងគៀកទៀតហើយគៀកតើគៀកធ្វើអីវនលួងបានអត់បាទឆ្ងាយធ្វើអីបានឥឡូវចូលគៀកម្ដងវនលួងរុញមិនឲ្យឡុងសំណាងចេញពីកាយរបស់ឡុងសំណាងកាយបុកជង្គង់វនលួងគង់ឡុងសំណាងកាយរបស់ឡុងសំណាងគង់វនលួងអូយគៀកយ៉ាងនេះក៏គិតថាការប្រើកាយមិនជាស្និទ្ធប្រមាណទេបាទទម្ងន់ក៏មិនទៅជាខ្លាំងដែរតែយ៉ាងណាក៏ជាក្បាច់របស់ដៃគូរបស់ខ្លួនតែប្រើមកលើខ្លួនអញ្ចឹងសិតតែប្រយ័ត្នរៀងខ្លួនបាទចូលគៀកចាប់ទៀតជង្គង់ឡុងសំណាងបាទសូមសរសើរវនលួងរូបនេះមែនបាទការបាទទាត់ចន្ទុលក្រោមរបស់ឡុងសំណាងឲ្យបោកផ្ដួលនេះគឺជាការថាក្បាច់ដ៏ល្អរបស់វនលួងជង្គង់ហោះរបស់វនលួងកាយតករបស់ឡុងសំណាងកាយរបស់វនលួងទៅហើយ1 2 3សោបន្ថែមដោយការទាត់បញ្ជូនមួយជើងចុងក្រោយទៀតរបស់វនលួងបញ្ញាក់ហើយវនលួងអីយ៉ាចង់លេងជលមាស់ម្ដងហើយគាត់ទៅលើអេមិនចង់ជង្គង់ដោតបាទវនលួងគាត់កំពុងតែបច្ឆោតឲ្យឡុងសំណាងស្រួលហើយព្រោះបើយើងនិយាយពីចិត្តសាស្ត្រនិងយុទ្ធសាស្ត្រនៅលើសង្វៀនវនលួងពិតជាមានកម្រិតលើឡុងសំណាងមែនទេបាទគាត់បង្ហាញអំពីភាពចាស់ភាសារបស់គាត់នៅលើសង្វៀនឲ្យឡុងសំណាងឃើញដើម្បីបច្ឆោតទឹកចិត្តឡុងសំណាងតើឡុងសំណាងបាក់ទឹកចិត្តទេមិនបាក់ទេដើរចូលបន្តទៀតបាទ1 2អើយបាត់វិញឡុងសំណាងធ្វើអីកុំល្អមើលបាទយុទ្ធសាស្ត្រយុទ្ធសិលនិងយុទ្ធគុណមានបាច់និងមានក្បួនបាច់ឆោតបញ្ចេញបញ្ចូលដូចគ្នានៅសល់កន្លះនាទីនៅទឹកទី4ដេញទៀតហើយឡុងសំណាងកាយបុកពីកាយអត់ចូលទៀតបាទបកកាយបាត់មែនទេវនលួងបាទឡុងសំណាងដេញវនលួងថយ1 2គាត់កាត់ជើងក្រោមដេញចូលមកបោកមួយនឹងកាយបេះប្រាក់ចេញរបស់វនលួងចូលមកកាយឡុងសំណាងវនលួងក៏ឆោតឲ្យឡុងសំណាងក៏ជ្រុលចូលចិត្តសាស្ត្រឲ្យឡុងសំណាងបាញ់ជ្រុលអូយចប់ទឹកទី4ចង់ឲ្យគូនេះចប់ទេទាំងខ្ញុំទាំងមហាជនដែលមកទស្សនានៅទីនេះនឹងគេអដ្ឋានក៏កុំចង់គិតថាមានអារម្មណ៍ដូចជាខ្ញុំចឹងដែរបាទថ្ងៃនេះទើបតែឃើញម៉ៃវនលួងគាត់បដូរជាមួយនឹងកីឡាករកម្ពុជាយើងបាទគាត់បដូរហើយគាត់បង្ហាញពីហៅថាជំហរនិងក្បាច់ដល់ជឿជាក់របស់ខ្លួនណាឲ្យឡុងសំណាងបានឃើញបាទគាត់មានជំនឿជឿជាក់លើខ្លួនគាត់ខ្ពស់មែនទែនបាទសម្រាប់វនលួងរូបនេះបុរីរ៉ាំក៏ដូចគ្នាដែរបាទចប់ការប្រកួតចុងក្រោយរបស់គាត់កាលពីថ្ងៃសុក្រនោះបាទគាត់ក៏ឈប់មកប្រកួតនៅយើងនេះប្រហែលជាយ៉ាងតិច1ឆ្នាំព្រោះគាត់ជាប់កងត្រាវាយយកឡាននៅឯស្រុកសៀមបាទទឹកចុងក្រោយ2ចូលគៀកឡុងសំណាងជាយាមចូលគៀកលេងខ្លីបានទេតែស្ដាំអូយវនលួងធ្វើយ៉ាងណាមកកាយមិនតែមិនគាត់ចូលទៅដល់ល្អទេយកជើងផ្ទាស់ផ្ដួលហើយគាត់បន្ថែមទៀតបាទល្អមែនទេកាយបុករបស់ឡុងសំណាងអត់ចូលគាត់ដែរទេហើយជង្គង់វនលួងតាមរបស់វនលួងមួយជើងឡុងសំណាងចូលចលើកាយតែវនលួងមិនបតាក់ជាមួយទេថយជង្គង់សងជ
กงบอลลวงจะกงสำนางยากระดาบใบบอลลวงจับดับเอาไปเยอะเป็นยูไว้ป่ะทำได้ทำเลยจ่ายแป้งบอลสำนางเอาชวดจะกงสระบอลบอลลวงจะกงสำนางน้ำที่หยิบดอกเลยบอลลวงมันเอาดอกเลยรุ่นอัพนักการยากระดาลูกหอมาเข้มาใบอัดแมนเดนมาสมศรีกำลังบอลลวงยาวกลางไปพลหลวงเตะบัดอยู่นะมาป้าจมูกนั่งลงสำนักแต่งโตเคลียร์โยพอดจมูกดูลุ้นไอสำนักสำนักแต่สาวจัดสำนักบาดเชี่ยวเยี่ยมเป็นแทนไก่ไปกระบอกพลหลวงพลสำนักก็มาเยี่ยงานนะอาวุธเพลย์กระบอกหลวงไก่สนามเยี่ยครบเพลย์ลงมาแต่อัดต้นไม่ออกกันอยู่วันจันทร์แต่ไม่ต้องถอยทำได้sau đam mê ti trong crowd thế mà sầm nang chia với ban đào cầm đặt nè còn cắt tay bọt vào vòng luôn sầm nang mùi đi bay bay ô ơi ơi trong tập tim pram ơi quay mình thôi long sầm nang tại phải trong vô chứ nha và song sắp chun sập bongบ้านสำหรับจะดึงกระยันหน้าจับปรำตะกำยิงเนี่ยกอดจนตัวกระดามแล้วว่าฟอนล้วงอ้อยจะลงสำนักดูตัวก็ได้สามารถเพียบลงสำนักในกระดามฟอนล้วงได้บ้างกระดามติ๊กบ้างรับตัวแข่งบ้าเนี่ยจังโตกาเวียโบฟอนล้วงกับเพื่อบ้านรอเชียงลงสำนักก็จับภาษาจีนแต่ลงสำนักอย่างหน้าก็เชียร์เลิกร้อยมวยแต่ทั่วอ้อยระลึกมุกเมียนปัญหาจับตึกตีปรำจำได้ตอนนี้แต่ตอนประตูก่อนชนะชัยปีสำนักเจ้าปรำรูปมีแบบไก่ก็โจลวิ่งแต่ลงสนามมันนี่ดอกกาบาปราวเท่แบบบอดมาคือปรักปีตัดตึงงานแบบคนล้วงนี่มันโจลมันน่าจะตัวสกอลสมาร์ทเพียบคนล้วงมันธรรมดารำตึกเนื้อซาจมเฮบานไตรมุนนักประกาศรัฐพาสมสมเลยก่อนตรอกีฬากรจากปีมวยสันเมาปิงปรำตึกคือบกตือบกเมาขมิ้นตึกมวยนาได้สมระเตสมรับใจกรมจังปรำรูปวิ่งบานปนอเป็นตู้ชนะจันโดยเอกชันโดยชนะใจจำแนบานเบลบังกอคิววนลวงเปเล่บอไร